រៀបសួរអានេះព្រលឹមឡើងយើងចេញពីធ្វើការមកក៏ឃើញកន្លែងកម្រាលព្រំរបស់យើងហ្នឹងវាប្រឡាក់ពេកហ្នឹងហើយប្រឡាក់ជាយូរថ្ងៃមកហើយនឹងយកចេញពីបន្ទប់យូរថ្ងៃមកហើយដាក់នៅក្រៅផ្ទះហ្នឹងហើយថ្ងៃនេះមេឃវារៀងក្តៅអញ្ចឹងទៅវារៀងបើកថ្ងៃខ្ញុំក៏យកកម្រាលព្រំយើងហ្នឹងយកមកបោកវាយកមកលាងវាហ្នឹងហើយអឺមុននឹងយើងបាញ់ទឹកនេះខ្ញុំប្រើច្រាស់ហ្នឹងយករុះឲ្យម្សាហ្នឹងហើយយើងចាក់សាប៊ូហើយយកច្រាស់ទៅយើងហ្នឹងច្រាស់បកអាវយើងហ្នឹងយើងយកទៅរុះហ្នឹងហើយយើងរុះម្សាហើយចាំយើងប្រើម៉ូទ័របាញ់ទឹកហ្នឹងបាញ់អ្នកទាំងអស់គ្នាហ្នឹងហើយអានេះបើសិនជាឥដ្ឋការ៉ូនឹងពណ៌សក៏នឹងឃើញក្អែលច្រើនហ្មងនឹងប្រឡាក់ជាព្រុសហ្នឹងហើយតែពេលឥដ្ឋការ៉ូពណ៌ខ្មៅអញ្ចឹងទៅវាអាក្អែលខ្មៅខ្មៅហ្នឹងមើលទៅវាដូចមិនសូវជាឃើញច្បាស់ទេហ្នឹងហើយបើសិនជាមើលមែនតែនយើងមើលនៅក្រៅអាហ្នឹងដឹងឃើញច្បាស់ហ្មងឃើញសិតតានឹងខ្មៅអ៊ិចហ្មងណាហ្នឹងហើយហើយកម្រាលព្រំនេះទិញមកតាំងតាំងពីទិញមកហ្នឹងបោកបាន2ដងលើកនេះហ្នឹងហើយលើកមុននោះប្រឡាក់ដែរប៉ុន្តែប្រឡាក់អត់សូវខ្លាំងដូចចេះហ្នឹងហើយបើថាលើកនេះយូរខែមកហើយអត់ដែលបានបោកវាទេបោកទៅមានណាប្រឡាក់នឹងខ្មៅហ្មងហ្នឹងគាត់តែបាញ់ទឹកដាក់សាប៊ូទៅទុកមិនទ្រុះនោះឡើងខ្មៅហើយត្រូវយើងប្រើម៉ូទ័របាញ់ទឹកកម្លាំងខ្លាំងចេះទៀតមានទេស្អីស្អីក៏ចេញមកអស់ដែរហ្នឹងហើយពីខាងក្នុងហ្នឹងចេញមកខ្ទេចខ្ទីអស់ហ្មងហ្នឹងហើយគ្រាន់តែយើងបាញ់ទឹកចឹងមើលឃើញឃើញនឹងក្រហមនឹងភ្លឺវិញហ្នឹងហើយអពេលអត់ទាន់បានបាញ់ទឹកអត់ទាន់ដាក់សាប៊ូមើលតឡើងអាប់ក្រហមហ្នឹងក្រហមខ្មៅហ្នឹងអ្នកទាំងអស់គ្នាហ្នឹងហើយហើយការប្រើពេលវេលាលាងมันมันយូរដែរហ្នឹងអីมันលឿនដែរហ្នឹងណាអខ្ញុំលាងមកហើយហ្នឹងជិត1ម៉ោងដែរអ្នកទាំងអស់គ្នាហ្នឹងហើយតាំងពីយើងរុះស្រះតាំងពីយើងបាញ់ទឹកប្រើម៉ូទ័របាញ់ទឹកហ្នឹងហើយប្រើម៉ូទ័របាញ់ទឹកហើយយើងក៏មកលាងសម្អាតទឹកទៀតក្លាប់កាប់ផ្ងាទៀតហ្នឹងហើយអញ្ចឹងចឹងវាមិនសូវហត់ទេហ្នឹងហើយមកហត់ហត់ណាស់ហត់ដល់កន្លែងពេលយើងយកទៅហាលអ្នកទាំងអស់គ្នាវាធ្ងន់ណោះវាបឺតទឹកក៏មានទេលើកម្រាំតែរួចឡើងកន្លែងដាក់កន្លែងសម្រាប់ហាលកៅអៅហ្នឹងហ្នឹងហើយហើយសម្រាប់ហាលកៅអៅហ្នឹងយើងធ្វើរឿងខ្ពស់តិចដែរហ្នឹងខ្ពស់តង់ជា1ម៉ែត្រកន្លះហើយមានណា1ម៉ែត្រកន្លះជិត2ម៉ែត្ររំទៅលើកដាក់វាទៅពុកហាលបានហ្នឹងហត់ដែរហ្នឹងទឹកធ្លាក់ធ្លាក់ហ្នឹងហើយហើយបាញ់ទៅមានតែឃើញខ្មៅហ្មងណាយើងខ្ញុំនៅបាញ់អញ្ចឹងខ្ញុំនៅពិតអញ្ចឹងខ្ញុំឃើញថាវាខ្មៅក្អែលចេញមកច្រើនហ្នឹងហើយហើយបើសិនជាបានឥដ្ឋការ៉ូពណ៌សទៀតមិនដឹងល្អមើលយ៉ាងណាទេនេះហ៎យើងក៏បាញ់ចឹងចឹងទៅបាញ់តអស់ហ្នឹងហើយអ្នកទាំងអស់គ្នាហ្នឹងហើយក្អែលខ្ញុំថាក្អែលក្អែលហើយហើយកម្រាលព្រំនេះហើយបើសិនជាបងប្អូនណាមានមានផ្ទះហើយចង់បានកម្រាលព្រំនេះណាគិតមើលឲ្យច្បាស់ហ្នឹងហើយស្អាតក៏ពិតមែនប៉ុន្តែបើសិនជាកាលណាយើងសម្អាតយើងបោកវារៀងពិបាកតិចហើយហ្នឹងហើយហើយបើសិនជាទីឃ្លាវាបើសិនជាយើងមានទីឃ្លារៀងធំតិចដូចទីឃ្លាចេះហ្នឹងអូខេអត់អីទេហ្នឹងហើយបើសិនជាអត់មានទីឃ្លាទេបោកក្នុងបន្ទប់ទឹកបោកអីហ្នឹងដឹងជាពិបាកហើយព្រោះថាវាធំហ៎ហ្នឹងហើយយើងដាក់ក្នុងក្លាំបោកអាមបានទេនេះហ៎តើយើងលាតដាងចេះហ្នឹងហើយពេលយើងលាតដាងអញ្ចឹងទៅយើងបោកយើងសម្អាតស្រួលទេអ្នកទាំងអស់គ្នាហ្នឹងហើយអានេះយើងក៏បាញ់ហើយចាំយើងអានេះយើងក៏មកសម្អាតលាងទឹកអ្នកទាំងអស់គ្នាហ្នឹងហើយមែនទេមើលឃើញថាឃើញភ្លឺស្អាតឯនេះហ៎ហ្នឹងហើយនេះយើងក៏បាញ់ទឹកបាញ់ទឹកតវាអស់សាប៊ូអ្នកទាំងអស់គ្នាហ្នឹងហើយហើយបន្ទាប់ពីយើងបាញ់ឲ្យវាស្អាតចេះហើយដល់ពេលខ្ញុំយកឡើងទៅដាក់កន្លែងហាលសម្រាប់កន្លែងស្នួរកៅអៅហ្នឹងអាហ្នឹងខ្ញុំបាញ់ម្សាទៀតអ្នកនរគ្នាបាញ់តាំងពីក្រៅតាំងពីខាងក្រោមនិងខាងលើហ្នឹងដល់ពេលយើងទៅពុកកៅអៅឲ្យគេទៅពុកកន្លែងហាលអ្នកទាំងអស់គ្នាហ្នឹងហើយអានេះយើងក៏បាញ់ហើយហើយនេះហ่าបាញ់សម្អាតសាប៊ូហ្នឹងហើយមើលទៅឃើញមើលទៅភ្លឹងអ្នកទាំងអស់គ្នាហ្នឹងហើយយើងក៏លើកវាទុកឲ្យមកមកដុំសិនហ្នឹងហើយហើយចាំលាងទឹកលាងអឺឥដ្ឋក្រូបន្តិចហើយចាំយើងលាងវាម្សាទៀតហើយបានយកទៅតពុកហាលហ្នឹងហើយអានេះកម្រាលរបស់យើងហ្នឹងក៏បានលាងបោកហើយអ្នកទាំងអស់គ្នាហ្នឹងនៅសល់យកទៅតពុកហាលហាលទេហ្នឹងហើយតពុកហាលវាឲ្យបាញ់ទឹកបន្តិចទៀតក៏ហើយហ្នឹងហើយរំទៅហើយហ្នឹងម៉ោង10ព្រឹកបាត់ហើយម៉ោង9ឯម៉ោង9កន្លះបាត់ហើយហ្នឹងហើយអូខេសម្រាប់វីដេអូនេះចប់ត្រឹមតែប៉ុណ្នេះអ្នកទាំងអស់គ្នាហ្នឹងហើយជួយចាត់វីដេអូខ្ញុំផ្ញើ Subscribe ម្នាក់មួយផងហ្នឹងហើយអរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយបងប្អូនបាយបាយ។